និយាយពីថាធ្វើស្ករក្រอบជប៉ុននេះគឺថាអត់ចាស់ធុញហ្មងហើយអ្នកនរគ្នាថ្ងៃនេះក៏ខ្ញុំនឹងមកធ្វើចាហួយចាញ់ពីស្ករក្រอบជប៉ុនឲ្យអ្នកនរគ្នាមើលទៀតហើយនិយាយទៅគឺថាចាញ់អីថ្មីថ្មីឲ្យអ្នកនរគ្នាមើលរហូតហ្មងហើយសម្រាប់ចាហួយនេះដែរគឺគេមានពំសម្រាប់ឲ្យយើងចាក់ចឹងណាក្នុងឈុតនោះគឺគេមានទាំងចែមានទាំងប្រាវតុកសម្រាប់ឲ្យយើងងាយស្រួលក្នុងការធ្វើហ្មងចេះដបនោះគឺយើងត្រូវលាយពណ៌សឹងគេមានមួយសើបីកញ្ចប់ដើម្បីយើងលាយចឹងណាគឺមានពណ៌លឿងពណ៌ខូចជាមួយនឹងពណ៌ខៀវ បបផ្សេងទៀតនិយាយទៅ3ពោះហ្នឹងនៅពេលដែលលាចੋលគ្នាចោះឡង់ចោះឡង់ទៅគឺចេញបានឡើង8ពោះហ្មងស្មែបអ្នកដែលចោះចិត្តលីពោះអីហ្នឹងគឺលែងអានេះដងទៅត្រូវហ្មង តើបៀបថាយកពោះលឿនលីពោះខ يو ចាញ់ពោះបៃតងអីចង់ណាហើយសម្រាប់កញ្ចប់ពោះបៃតងនេះគឺយើងសម្រាប់យើងមកធ្វើចំហួយនឹងឯងមុននឹងធ្វើចំហួយគឺយើងត្រូវគេវាឲ្យស្មារហើយបន្ទាប់មកយកពុំតាគេឲ្យនឹងដាក់ចូលទៅក្នុងវស្វនឹងណាហើយបន្ទាប់មកគឺយើងអាចយកពោះដែលយើងលីមិននឹងចាក់ចូលទៅក្នុងវស្វនឹងនៅពេលដែលយើងចាក់ចូលទៅទុក60វិនាទីវស្វនឹងនឹងខ្លះទៅជាចំហួយហើយហើយយើងចាំដាក់ពោះអីចូលទៅក្នុងចំហួយនឹងក៏បានដែរយីទៅគឺថាតាមចំណងចំនួនចិត្តឥឡូវនេះគឺយើងមក ហើយគូយើងអាចដកចំហួយហ្នឹងចេញពីពំបានហើយនៅពេលដែលដកចេញពីពំហើយគឺចាញ់ជាចំហួយរុកតកតាហ្នឹងហ្មងនិយាយទៅពំរុកអីចេញមករុកហ្នឹងចេញមកគឺខ្ជូតខ្លាំងមែនតើហ្មងតែរុកដែលខ្ញុំធ្វើហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើរុកផ្លែពំនេះស្អាតជាងគេហើយបន្តមកអត់អស់ហើយអ្នកនរទាំងអស់គ្នានៅពំពីរនេះទៀតពំនេះក៏រុកអតែផ្លើងតែយាយពីពណ៌គឺខ្ញុំចេះតែដាក់ដាក់ទៅតាមម៉ែមើលទៅវាហៀងតនងអីចឹងហើយអ្នកនរទាំងអស់គ្នាហើយបន្តមកខ្ញុំបន្តមកដាក់ តែអីដែលដល់សារតរបរៀងវានឹងអាចទៅយកបានវៈមានខូចទ្រងត្រីយេហើយចហួយនឹងនឹងទៅធ្វើឲ្យវាលវិបរៀងស្វាត់ស្វាត់អញ្ចែឥឡូវនឹងចហួយរបស់យើងគឺបានធ្វើឲ្យអស់ហើយដល់វៈញោមភ្លក់ម្ដងបើនិយាយពីរសជាតិចហួយនេះវាលវិបមែនដូចយ៉ាងមីអីណាអ្នកស្គនវាលវិបចហួយរៀងស្វាត់ស្វាត់អាចដូចចហួយមានប្រឡាក់ស្ករពីខាវហើយរសជាតិគេគឺគេមានរសជាតិប្រែបញ្ជូររសជាតិខូចរសជាតិម្នាស់និយាយទៅគឺសុទ្ធតែរសជាតិផ្លែឈើទាំងអស់ហ្មងសម្រាប់ញោមរសជាតិចហួយនេះគឺ